ល់ទូទី9ហើយបងប្អូនបាទទៅមកពីក្លឹបគ្រូធំគភាក្នុងកម្មវិធីបាននៅក្លឹបបាទរបស់ទូអេវធំបាទគូគីវគំសរបស់ទូអេវធំអាចជារាជសរបស់អូនបងប្អូនតាមនៅបានជាសរបស់បងប្អូនបញ្ញាតនប្រជុំតាមនោះអ្នកគូលធីនេះពុំគួរប្រហែលដល់ពុំគួរប្រហែលសម្រាប់នៅទឹកទី3